ស្ត្រីម្នាក់មានកូនសុទ្ធតែប្រុស១៣នាក់តែនៅតែតាមយកកូនស្រីទៀតព្រោះចង់ឈ្នះចិត្តដីរឿងមួយរឿងរ៉ាវរបស់ប្រដីប្រពន្ធ២នាក់នៅប្រេស៊ីលបានធ្វើឲ្យមហាជនជាច្រើនមានការចាប់អារម្មណ៍ជាខ្លាំងជាពិសេសអ្នកប្រើប្រាស់បណ្ដាញសង្គមអ៊ីនធឺណិតក្រោយពីប្តីប្រពន្ធ១គូខាងលើមានកូនប្រុសរហូតទៅ១៣នាក់ តែมันបញ្ចប់ក្នុងការយកកូនបន្ថែមទៀតនោះទេបើសិនអ្នកណាគាត់ទាំង២មិនបានកូនស្រីតាមក្តីប្រាថ្នាប្រៃប្រពន្ធ១គូនេះបានរៀបរៀបការអស់រយៈពេល២ទសវត្សមកហើយរហូតមកដល់ពេលនេះស្ត្រីជាម្ដាយបានបង្កើតកូនប្រុសចំនួន១៣នាក់ ដែលមានសុខភាពល្អប៉ុន្តែពួកគេបានប្រាជ្ញានិងព្យាយាមបន្តរហូតដល់បានពួកគេបានទទួលកូនស្រីអ៊ីរិននីគ្រូសជាកសិករអាយុ40ឆ្នាំមកពីប្រទេសប្រេស៊ីលលោកបានរៀបរាប់ជាមួយប្រពន្ធឈ្មោះជេស៊ីលស៊ីស៊ីលវ៉ាអស់រយៈពេល២០ឆ្នាំមកហើយកូនប្រុសច្បងរបស់ ប្តីប្រពន្ធនេះមានអាយុ18ឆ្នាំហើយកូនពៅមានអាយុ1ខែប៉ុន្តែពីកូនពៅកើតមកឈ្មោះបានប្រកាសថាជាកូនប្រុសភ្លាមអ្នកទាំង២បានដឹងរួចមកហើយថាពួកគេនឹងត្រូវព្យាយាមម្ដងទៀតក្រៅពីនេះក៏មានកិច្ចសន្យាមួយចំនួនដែលធ្វើឡើងជាមួយនឹងគ្នាសម្រាប់ការដាក់ឈ្មោះកូនកូនរបស់ពួកគេកិច្ចសន្យាបានន័យថាប្តីនឹងដាក់ឈ្មោះ ឲ្យកូនប្រុសរបស់ទាំងអស់ឲ្យប្រពន្ធនឹងដាក់ឈ្មោះឲ្យកូនស្រីដូច្នេះក៏មានន័យថាប្រពន្ធមិនទាន់មានឱកាសដាក់ឈ្មោះកូនតែឡើយទេយោងតាមការអ្នកជំនាញបានដឹងថាការមានកូនប្រុសទាំង 13នាក់ជាប់គ្នាគឺកម្រមានណាស់ឱកាសនៃការកើតឡើងនេះគឺ1/8000 ប្រជាប្រិយបានរៀបរាប់ថានៅពេលដែលជេស៊ីស៊ីតមានផ្ទៃដំបូងយើងបានយល់ព្រមថានាងអាចជ្រើសរើសការដាក់ឈ្មោះបើសិនជាកូនស្រីហើយខ្ញុំនឹងធ្វើការជ្រើសរើសដាក់ឈ្មោះប្រសិនបើកើតមកជាកូនប្រុសកូនទាំង 13នាក់បើប្រមូលគ្នាអាចក្លាយជាកីឡាករបាល់ទាត់មួយក្រុមគឺមានឈ្មោះផ្ដើមឡើងដោយអក្សរអទាំងអស់ ដូច្នេះនៅពេលដែលកូនប្រុសកាន់តែច្រើនឡើងខ្ញុំបាននឹងសម្រេចចិត្តធ្វើការពិធីអបអរបាល់ទាត់ដោយដាក់ឈ្មោះកូនកូនរបស់ខ្លួនសម្រាប់កីឡាករដែលខ្ញុំចូលចិត្តបាទមិនធម្មតាទេបាទជំនឿចិត្តប្រេស៊ីលបាទគ្រួសារបាទគ្រួសារនេះបាទមានកូនបាទប្រុសរហូតដល់បាទ13នាក់បាទបាទអាចបាទក្រុមជំនឿបាទ បាល់ទាត់បានហើយបាទពិតជាអស្ចារ្យមែនបាទព័ត៌មានមានតែប៉ុណ្ណេះបាទសូមអរគុណនិងសូមជម្រាបលា